សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណិតអំសែងផ្សេងតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះអត្តបទឆានែលខ្ញុំបានរំរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីៗតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្តបទព័ត៌មានរបស់យើងពេលនេះមានចំណុចចម្ងាយថាអាយដមហ៊ុនជាចាញ់សារការពារក្រុមនាយពមីថាដោយមិនខុសស្អីទេ បាននៅប្រទេសជិតខាងយូរវិញថតលេងជាងយើងខ្លាំងណាស់ដើម្បីឲ្យជ្រាវកាន់តែច្បាស់អំពីអត្តបទព័ត៌មានតេតតឹងទៅនឹងរឿងរ៉ាវរបស់ចាអាយដមហ៊ុនជីបានចេញមុខចាញ់សារការពារក្រុមនាយចាក្រុមកំ្លែងរបស់លោកពមីនោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្តបទឆានែលខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចា បន្ទាប់ពីសមាគមមិត្តនគរបាលជាតិកម្ពុជាបានធ្វើលិខិតស្នើសុំលោកខៀវកញ្ញរ៉េតរដ្ឋមន្ត្រីក្រសួងព័ត៌មានពិនិត្យណែនាំនឹងការលម្អចំពោះស្ថានីយទូរទស្សន៍និងសិល្បៈដែលបានស្លៀកពាក់ឯកសណ្ឋាននគរបាលសម្ដែងកំ្លែងមិនត្រូវបានអនុញ្ញាតនគរបាលជាតិនិង ប្រាពាកសម្ដីមិនសំរម្យធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់នគរបាលជាតិនោះអាយដមឧត្តមសេនីយ៍ឯកចាហ៊ុនជីបានបង្ហោះសារចោទជាសំណួរថាអ្វីដែលហៅថារឿងកំ្លែងអប់រំគួរបញ្ជាក់ថាការស្នើសុំរបស់សមាគមមិត្តនគរបាលជាតិកម្ពុជាបានធ្វើឡើងបន្ទាប់ពីមានស្ថានីយទូរទស្សន៍និងសិល្បករមួយចំនួន បាននិពន្ធនឹងសម្ដែងរឿងកំ្លែងដែលស្លៀកពាក់ឯកសណ្ឋាននគរបាលមិនត្រូវតាមអច្ចាអត្តសញ្ញាណនគរបាលជាតិតួអង្គសក់វែងនិងប្រើសម្ដីមិនសមរម្យជាមន្ត្រីនគរបាលជាពិសេសក្រុមសម្ដែងនាយពមីនៃស្ថានីយទូរទស្សន៍ CTN ក្នុងលិខិតរបស់អគ្គលេខាធិការដ្ឋានសមាគមមិត្តនគរបាលជាតិកម្ពុជាលេខ 27 ល.ស.ស.មនោចុះថ្ងៃអង្គារ11រោចខែចាស់ជេឆ្នាំជូតទោសៈពុទ្ធសករាជ 2564 ត្រូវនឹងថ្ងៃទី 16 ខែមិថុនាឆ្នាំ 2020 ដែលបានចុះហត្ថលេខាដោយលោកនាយឧត្តមសេនីយ៍ប៉ែនវិបុលជាអគ្គលេខាធិការនៅចាក៏គោរពជូនរដ្ឋមន្ត្រីក្រសួងព្រមៀនក្នុងកម្មវត្ថុស្ដេចពីសំណំពរពីនិតនិងការលម្អដល់ស្ថានីយទូរទស្សន៍និងសិល្បករមួយចំនួនដែលបាននិពន្ធនិងដឹកនាំសម្ដែងជាវីដេអូកំ្លែងខ្លីៗដែលមានផលប៉ះពាល់និងរូបភាពជាមន្ត្រីនគរបាលជាតិ នោះមានខ្លឹមសារថាតបតាមកម្មវត្ថុដោយបាននគរចាគោរពជំរាបជូនខាងលើក្នុងនាមសមាគមមិត្តនគរបាលជាតិកម្ពុជាខ្ញុំមានកិត្តិយសសូមគោរពជំរាបជូនឯកឧត្តមចាររដ្ឋមន្ត្រីក្រសួងព័ត៌មានមេត្តាជំរាបថាមួយរយៈកន្លងមកនេះជាពិសេសស្ថិតនៅស្ថានភាពដែលក្រសួងមហាផ្ទៃ បាននឹងកំពុងធ្វើយុទ្ធនាការពង្រឹងការអនុវត្តច្បាប់ចរាចរណ៍សមាគមមិត្តនគរបាលជាតិកម្ពុជាបានពិនិត្យនិងអង្កេតឃើញថាមានស្ថានីយទូរទស្សន៍ក៏ដូចជាសិល្បករមួយចំនួនបានផលិតជាខ្សែវីដេអូកំ្លែងខ្លីៗដោយឈុតសាច់រឿងខ្លះបានសម្ដែងជាតួអង្គមន្ត្រីនគរបាលជាតិដែលបាន ចាមានការស្លៀកពាក់ជាឯកសណ្ឋានមិនបានត្រឹមត្រូវនិងមិនគ្រប់គ្រាន់សញ្ញាសម្គាល់ផ្នែកតាមបទដ្ឋានស្ដីពីឯកសណ្ឋាននិងស្លាកសញ្ញាមន្ត្រីនគរបាលជាតិដែលបានកំណត់ឲ្យតួអង្គនគរបាលមានសក់វែងនិងមានប្រាពាកសម្ដីខ្លះមិនសមរម្យទៅនឹងក្រមសីលធម៌វិជ្ជាជីវៈរបស់មន្ត្រីនគរបាលជាតិទៀតផង តាមរយៈសកម្មភាពក្នុងវីដេអូដោយបានរៀបរាប់និងគោរពជំរាបជូនខាងលើដែលត្រូវបានមជ្ឈដ្ឋានខាងក្រៅធ្វើការចែករំលែកគ្នាទៅវិញទៅមកយ៉ាងទូលំទូលាយនៅក្នុងបណ្ដាញសង្គមនោះសមាគមមិត្តនគរបាលជាតិកម្ពុជាបានយល់ឃើញថាពិតជាមានផលប៉ះពាល់ជាអតិពលមិនល្អដល់ចា
kết xa nụ phiếp nâng sẽ kết đầy thân hay thân nô rồi bỏ con cầm lăng nô cô bà chết đại lục ban nâng cầm bông khát khóm prang prang bông bình phía ra kế thay đi xa ca phía xôn tì xốc xôn đạp thân nô xô quát tập hiệp nâng xôn tập hiệp xong cúng chôn chết miệt tập hùm nâng bà chìa bà rôn á sài hẹt được ní xa má công mất nô cô bà chết Campuchia xôm xôn nô bố đó là ai có đông rốt bình trầy có xuống bờ mến mê ta bì nất nâng chôn chả nâng chui xâm rốn chặt vì thiên ca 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 lùm o đó là thà ni tư tư có đôi chìa cọng xa lập bạ có đà là miên chùm nạch khoa khát đôi bàn cổ rộp chùm đẹp chùn khẳng lơ tàm cả cô chả nâng cư chìa ăn tên ấy nâng chả nâng sẽ cắt đáy lùm ọt tiện tông tù nâng bò rà miên có đôi chìa rương ráo đà là nê công phai bẹ mi bàn chanh xâm đàn chìa rương chả khlay khlay tiện tông cho mùi nâng ca xe liệu biệt chìa nâng cô bà chết cư mình tài bản nắng đó bây giờ sử dụng các tựa bàn bởi miền thamay bàn to bì channel như chăm tiết xong bây giờ mệt chú subscribe nâng like xong lập ảnh tập bọt bởi miền bởi ní channel như chăm xôm o cốt nâng xôm cổ rộp lìa.